ទស្សនកិច្ចទីមិតត្រីជាបន្តទៅទៀតនេះអង្គភាពព័ត៌មាន Fresh <truh> News សូមមកវាយរំទស្សនកិច្ចមកទទួលជ្រាបជាមួយនឹងអត្ថបទចំណេះដឹងទូទៅមួយដែលលើកតកតងទៅនឹងកំណត់កំណើតរដ្ឋសង្ហបូរីនិងកម្ពុជាពាណិជ្ជកម្មដ៏សំខាន់នៅអាស៊ីអាគ្នេយ៍ដើម្បីជ្រាបការតេច្បាស់ជាបន្តសំមិនចើញអស់លោកអ្នកនាងតាមដានទស្សនានិងស្ដាប់នៅក្នុងផ្សារលំអិតដូចតទៅប្រទេសសង្ហបូរីឬសិង្ហបុរីជាតឹកដៃប្រជុំកោះទុយទុយ ថៃនៅចុងខាងត្បូងនៃឧបទ្វីបម៉ាឡេស៊ីនឹងជាប្រទេសអភិវឌ្ឍដ៏ខ្លាំងក្លាមួយនៅក្នុងសមាគមអាស៊ានដែលគេតែងតែហៅថានិអាស៊ីការក្តោបក្តាប់ចរន្តសមុទ្រអន្តរជាតិនិងកំពុងផាយពាណិជ្ជកម្មអន្តរជាតិដ៏សំខាន់បំផុតប្រចាំតំបន់អាស៊ីអាគ្នេយ៍បានរួមចំណែកធ្វើឲ្យប្រទេសដែលមានផ្ទៃដីសរុបចំនួន725.7គីឡូម៉ែត្រក្រឡាមួយនេះមានការរីចម្រើនរហូតមកដល់សពថ្ងៃនេះ។ ប្រទេសនេយ្យសេដ្ឋកិច្ចមួយនេះមានប្រវត្តិកំណត់កំណត់យ៉ាងដូចនេះនឹងបានបង្កើតកំពង់ផាយពាណិជ្ជកម្មអន្តរជាតិតាំងពីពេលណាមកនៅកាលសកលាច1299ព្រះបាទសង្ឧត្តមមីបានបង្កើតអាណាចក្រទេវៈស័កនៅលើកោះសង្ហាបុរីបច្ចុប្បន្នក្រោយៗមកទៀតប្រជុំកោះនេះក៏បានធ្លាក់ក្រោមការគ្រប់គ្រងរបស់ចក្រភពមាចបៈហេតរបស់ជ្វានិងចក្រភពអយុធ្យារបស់សៀមផងដែររហូតដល់សតវតីទី14 ទឹកដីដដាលនេះបានស្ថិតក្រោមការគ្រប់គ្រងរបស់ព្រះបាទបរមេស្វរៈដែលព្រះអង្គបានប្រទាននាមថ្មីដល់ព្រះនគររបស់ទ្រង់ថាអាណាចក្រសិង្ហបុរៈពាក្យសិង្ហបុរៈនេះគឺคล้ายមកពីពាក្យសំស្ក្រឹតសិង្ហៈបូកនឹងបុរៈពាក្យសិង្ហៈឬសិហៈប្រែថាសតោប៉ុន្តែប្រជាជនមានជំនឿថាសតោ មានអំណាចខ្លាំងក្លាជាងអសិទ្ធចតុបតទាំងពូដែលខ្មែរយើងហៅថារាជសិយរីអាយពាកបរៈឬបូរីប្រែថាទីក្រុងដូចនេះពាកសង្ហាបូរៈនេះមានន័យថាទីក្រុងរបស់រាជសិយមកដល់សតវត្សទី19ពលគឺនៅថ្ងៃទី28ខែមករាគ្រិស្តសករាជ1819កងទ័ពអំណាចរបស់អង់គ្លេសដែលដឹកនាំដោយទេសាភីបាល់ស្តេមហ្វតរ៉ាវល បានតេងកោះសិង្ហបុរីនេះពីព្រះចៅម៉ាឡេស៊ុលតង់ដើម្បីកັນកັບផ្លូវពាណិជ្ជកម្មផ្ដាច់មុខពីពួកអានាណីគុំហូលង់កាលនោះប្រជាជននៅលើកោះនេះមានមົນលើពី200ឆ្នាំនោះឡើយក្រោយតេងកោះសិង្ហបុរីនេះបានហើយចក្រភពអង់គ្លេសបានខ្លាយជាអ្នកកាន់កាប់ច្រកសមុទ្រម៉ាឡាកាផ្ដាច់មុខទាំងស្រុងរហូតដល់ក្រេសសគរាជ1530 សិង្ហបុរីបានឆ្លៃជាកម្ពុជាផ្នែកពាណិជ្ជកម្មអន្តរជាតិដ៏សំខាន់មួយនៅតំបន់អាស៊ីអាគ្នេយ៍មូលហេតុដែលនាំឲ្យសិង្ហបុរីឆ្លៃជាតំបន់ពហុបំណងដ៏មានសក្តានុពលយ៉ាងដូចនេះដោយសារទីតាំងនេះមានលក្ខណៈពិសេសបយ៉ាងមួយមានទីតាំងភូមិសាស្ត្រល្អដែលជាចំណុចប្រសពសម្រាប់ភ្ជាប់តំណៈតំណងតាមផ្លូវសមុទ្ររវាងចិនឥណ្ឌានិងពួកអឺរ៉ុប ទី2ជាកម្ពុញផៃអន្តរជាតិសេរីខុសពីកម្ពុញផៃបាតាវិយ៉ានៅប្រទេសឥណ្ឌូនេស៊ីនិងហ្វីលីពីនដែលជាកម្ពុញផៃក្នុងស្រុកហើយតម្រូវឲ្យបងពុនតាមទៀត3បម្រើសេវាកម្មឲ្យសេដ្ឋកិច្ចចក្រភពអង់គ្លេសយ៉ាងពេញទំហឹងដែលរីកចម្រើនផ្នែកឧស្សាហកម្មមុនគេនៅសតវត្សទី19ក្នុងសម័យសង្គ្រាមលោកលើកទី2នៅពេលថាត់ក្រោមអាណានិគមជប៉ុន ព្រះរាជាណាចក្រ1942សង្ហបូរីត្រូវបានបដូរឈ្មោះទៅជាសូមូគូហើយក៏ធ្លាក់ក្រោមអណ្ណានីគមអង់គ្លេសវិញនៅព្រះរាជាណាចក្រ1945បណ្ដារដ្ឋម៉ាឡេស៊ីរួមទាំងរដ្ឋសង្ហបូរីផងនោះបានទទួលឯករាជ្យពីចក្រភពអង់គ្លេសជាស្ថាបពនៅថ្ងៃទី31ខែសីហាព្រះរាជាណាចក្រ1957និងបានបង្កើតជាសហព័ន្ធម៉ាឡេស៊ីនៅព្រះរាជាណាចក្រ1960 បន្ទាយនៃក្រីសក្រាជ1965លោកលីខ្វាន់យូនិងលោកយូស៊ិបអ៊ីសាបានទីមទីផ្ដាច់សង្ហបរីពីសហព័ន្ធម៉ាឡេស៊ីដែលកំណត់សហព័ន្ធម៉ាឡេស៊ីដឹកនាំដោយលោកនាយករដ្ឋមន្ត្រីតុនគូអាប់ឌុលរ៉ាម៉ាន់ រហូតដល់ថ្ងៃទី9ខែសីហាគ្រិសករាជ1965តើបសិង្ហបុរីប្រាច់ខ្លួនចេញពីសហព័ន្ធម៉ាឡេស៊ីបានសម្រេចតាំងពីពេលនោះមកប្រទេសសិង្ហបុរីក៏បានប្តូរឈ្មោះជាផ្លូវការថា Republic of Singapore និងបានបន្តមានវត្តមាននៅលើផែនទីពិភពលោករហូតមកដល់ពេលបច្ចុប្បន្ន